รงนี่เหียงฮอลให้การติดบาไฮในคางขัดสวายเรียงมาดอนะโอ้ยจะหลัดกรุบคายปกมาโอในจังคอมเพล็กซ์เซลหลอกมวยพองให้ยมนังเรียบร้อยปีการเมกอัพพันยมในขนมโรงในประธานเตียจังนะโปรดักต์ตาวิดออดองยมประหารแต่ปีสกามาเพียบไอ้ยี่ก็ปันท้ายโรงนี้บังหารตั้งปีสกามาเพียบบังหารตั้งปีการเมกอัพบาแต่ร้องนะประมาณปนคะแนนจังบาสันจีน่าต่างคะแนนจังมันการเมกอัพสะอาดจะรวมลงการวิธีเซมันทาการที่ปีการที่ไอจุบเลี้ยงตัวทอมไอบาแต่ตองตามเพย์กับบ้านแต่ตามข่าวสมบัติยมกับบ้านได้โดยรวมแต่เอาแต่ไปเจนของการบำรองคือระบบคลางมันแตนบาเมียนไปตะเนเตหายการเมคอัพโจโรงในครองทั้งไงตีมวยบาอัดเป็นกรรมที่เฉินที่ผลิตซาตันในคางสไปเดียนคือเกอัดเซอร์กรงละเอียดเซอร์ไอเดียคือมีแต่กรรมที่สดมุนมวยหนึ่งไอให้ไปดอยโรงได้จังนะហើយនេះជាការ make up ខ្ញុំគឺសំបែបតិចស្រាលហើយចឹងតែអ្នកនរគ្នាឆ្នាំនេះជួបតែលោកគ្រូមហាក្មេងៗគាត់មានសមត្ថភាពខ្ពស់ខ្លាំងមែនតើកាន់កម្មវិធីគឺបានល្អខ្លាំងមែនតើណាបាទរោមុនជួបមហាក្មេងដែរបាទរោងជួបមហាក្មេងទៀតវាឆ្លាក់ដល់ហើយខ្ញុំហើយបន្តមកចូលដល់ការ make up ព្រឹកគឺសំបែបរៀងសុទុនបាទហើយខ្ញុំការ make up ខ្ញុំភាគច្រើនគឺបែបសុទុនមើលទៅអត់ណាយអ្នកនរគ្នាមើលហើយមើលទៀតចឹងណាបាទហើយការ make up ខ្លះយើង make up លើមុខស្អាតក៏ពិតមែនក៏ប៉ុន្តែមើលទៅឆាប់ណាយមែនតើបាទវាស្អាតបានតែមួយផ្លែតណាប៉ុន្តែការ make up មួយនេះគឺបាទស្អាតបានយូរទោះបីអ្នកនេះមើលកាន់តែយូរគឺកាន់តែស្អាតហ្មងវាអត់កាចខ្លាំងពេកវាអត់ឆ្នះអីខ្លាំងពេកក៏ប៉ុន្តែការ make up មួយនេះគឺវាស័ក្តិសមទៅនឹងកម្មវិធីបាទកូនកំមុំនេះមួយខ្លាំងមែនតើបាទកម្មវិធីអាពាហ៍ពិពាហ៍នេះគឺខ្លាំងមែនតើតែម្ដងណាហើយការ make up គឺយើងបាទ focus ទៅលើកម្មវិធីហើយតម្រូវទៅតាម concept កម្មវិធីអញ្ចឹងយើងត្រូវ make up បែបណាឲ្យមានភាពស្រទន់មើលកាន់តែយូរកាន់តែស្អាតចឹងណាមិនថារោងតូចឬក៏រោងធំទេអ្នកនេះគឺខ្ញុំទៅបានទាំងអស់ឲ្យតែតម្លៃដល់ចឹងណាហើយហ្នឹងហើយឈុតហាយចំនួនបានបញ្ចប់ឥឡូវចូលដល់ឈុតកាត់សក់អ្នកគ្នាដោយសារតាតម្រងមុខផនកូនកំមុំគឺគាត់បាទរៀងស្អាតស្រាប់បាទអត់សូវពិបាកទេហើយយើង make up ពេលព្រឹកហ្នឹងគឺយើងតម្រូវ3កម្មវិធីគឺហាយចំនួនកាត់សក់ហើយនឹងសានចងដៃណាគ្នាហើយត្រៀមត្រឡប់មកខាងបងប្អូនយើងនៅខាង Category គឺគេយកពលាពេលព្រឹកតែដោយសារតែខ្ញុំអត់បានថតឲ្យអ្នកគ្នាមើលទេម៉ាក់យាយរបស់កូនកំមុំសុំមកឲ្យលាក់មុខដែរបាទអូយអត់បានទេអ្នកគ្នាបាទចាស់ឥឡូវបាទតោះតាកក់អេជាងធំអីចឹងណាតែឃើញយើង make up ស្អាតអញ្ចឹងទៅគាត់ចង់ឲ្យផាត់ឲ្យដែរអញ្ចឹងទៅអូយបាទហើយក៏លាបជូនគាត់តិចគាត់ថាអូយសមែនអ្នកគ្នាហើយបន្តមកចូលការ make up ពេលនេះរៀងស៊ីបន្តិចក៏ប៉ុន្តែខ្ញុំនៅតែរក្សាទឹកដៃផងខ្ញុំគឺភាពសតុនអ្នកគ្នាគឺមើលទៅអត់ណាយអ្នកគ្នាការ make up មួយហ្នឹងគឺខ្ញុំស្រឡាញ់ខ្លាំងមែនតើហើយជាទូទៅនៅការផងការផងខ្ញុំគឺខ្ញុំតែងតែ make up បែបហ្នឹងជូនកូនកំមុំតែម្ដងហើយក៏មានកូនកំមុំខ្លះគាត់កំងយើងបែបតុក្កតាអីដែរអញ្ចឹងណាអ្នកគ្នាប៉ុន្តែយើង recommend ប្រាប់គាត់ទៅតាមទម្រង់មុខផងគាត់ហើយម៉ូតសក់ម៉ូតអីហ្នឹងបាទហើយដោយសារតាថ្ងៃណាវីដេអូរបស់ខ្ញុំក៏មានច្រើនដែរយើងជួបគ្នានៅវីដេអូក្រោយហើយជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ